រៀនខាងកសិកម្មហ្មងឬក៏ ខ្ញុំ រៀនតែជំនាញតរេនហ្នឹងទេ អត់ទេ កា កាល លជំនាញអី ពីមុននិយាយទៅខ្ញុំគ្រូបរិញ្ញាតា គ្រូបរៀនតែ បាទ គ្រូបរៀនផ្នែកអី ខ្ញុំគ្រូបរិញ្ញាបឋមហ្នឹង អូគ្រូបរៀនបឋម ពហុបច្ចេកទេស ពហុបច្ចេកទេស អត់មានឯកទេសទេបាទពហុប តែ ច្ចេកទេស យកឯកទេសថែមលើ បាទ ហ្នឹងមក បាទហើយទៅក៏នឹកឃើញកាលពីនឹកឃើញចង់ដាំត្រេនកុំថាឡើយតែស្លឹកត្រេនខ្ញុំមិនស្គាល់ផងអត់ស្គាល់ទេប៉ុន្តែចង់ដាំត្រេនព្យាយាមធ្វើឲ្យកើតពេលដាំទៅបានស្គាល់អូត្រេនស្លឹកអញ្ចឹងបាទកាលពីមុនដាំអត់ស្គាល់ទេមិនដឹងថាត្រេនស្លឹកមិន ទៅជោគជ័យចេះស្ងា បាទ ព្រោះងាយឯងអ្នកខ្លះគាត់ធ្វើតែគាត់អត់ច្បាស់បច្ចេកទេសរឿងជីរឿងអីពេលខ្លះគាត់អាចនឹងចំណាយច្រើនអញ្ចឹងណា យើងជួបវិបត្តិណាស់កសិករយើងណានៅក្នុងស្រុកសំឡូតនេះសួរចការណាដោយម្ចាស់ចការតែងតែនិយាយពីបទបច្ចេកទេសខុសគ្នាអញ្ចឹងយើងសួរថាតើគាត់ចេះពីណា